ការប្រកួតពីរង្វាន់សម្ដែងរាជហ៊ុនសែនលើកទី15ថ្នាក់ខេត្តឆ្នាំ2021ចំនួន7គូទៀតនៅក្នុងសប្ដាហ៍ទី5និងសប្ដាហ៍ទី6ដែលបានលើកពេលនឹងក្រុងប្រកួតនៅថ្ងៃទី7ខែមេសានិងថ្ងៃទី11ខែមេសាត្រូវបានគណៈកម្មការប្រកួតបាល់ទាត់ជាតិកម្ពុជា CNCC សម្រេចលើកពេលជាថ្មីទៀតហើយបន្ទាប់ពីមានការស្នើសុំនឹងឯកភាពរបស់ក្លឹបពាក់ព័ន្ធដើម្បីចូលរួមទប់ស្កាត់នៃការឆ្លងរីករាលដាលជំងឺ COVID-19 ចំពោះកម្មវិធីប្រកួតសប្តាហ៍ទី5ដែលក្រុងប្រកួតនៅថ្ងៃនេះហើយត្រូវបានលើកពេលគឺមាន4គូរួមមានក្រុមកោះកុង FC ជួបជាមួយនឹងខេត្តព្រះសីហនុខេត្តកំពង់ចាមជួបជាមួយនឹងខេត្តកណ្ដាលខេត្តកំពតត្រូវជួបជាមួយនឹងខេត្តកែបនិងក្រុមសៀមរាប FC ជួបជាមួយនឹងខេត្តឧត្តរមានជ័យរីឯការប្រកួតសប្តាហ៍ទី6ដែលក្រុងប្រកួតនៅថ្ងៃទី11ខែមេសាហើយត្រូវលើកពេលគឺមាន3គូរួមមានខេត្តស្វាយរៀងជួបជាមួយនឹងខេត្តកណ្ដាលខេត្តកំពតជួបជាមួយនឹងខេត្តកោះកុងនិងខេត្តកែបជួបជាមួយនឹងខេត្តព្រះសីហនុគណៈការបរិឆេទប្រកួតថ្មី CNCC នៅបន្តបញ្ជាក់ច្បាស់នៅឡើយនោះទេយោងទៅតាមលិខិតរបស់គណៈកម្មការប្រកួតបាល់ទាត់ជាតិកម្ពុជា CNCC បានបញ្ជាក់ថាការលើកពេលនេះគឺយោងទៅតាមការស្នើសុំនឹងឯកភាពគ្នារវាងក្លឹបជាប់ពាក់ព័ន្ធក៏ដូចជាយោងទៅតាមស្ថានភាពជាក់ស្ដែងនៃជំងឺ COVID-19 នៅតែបន្តរីករាលដាលនៅក្នុងសហគមន៍មិនទាន់មានភាពធូរស្រាលនៅឡើយពិសេសនៅភ្នំពេញនិងតាមតំបន់នៃបណ្ដាខេត្តមួយចំនួនក៏ដូចជាដើម្បីចូលរួមទប់ស្កាត់នៃការរីករាលដាលនិងកាត់បន្ថយនៅហានិភ័យនៃការឆ្លងជំងឺ COVID-19 ជាយថាហេតុទើប CNCC សម្រេចលើកការប្រកួតទាំង7គូនេះតែម្ដងគូបញ្ជាក់ដែលថាដោយសារការអូបន្លាយនៃព្រឹត្តិការណ៍សហគមន៍20កុម្ភៈបានធ្វើឲ្យកម្មវិធីប្រកួតពីរង្វាន់សម្ដេចតេជោហ៊ុនសែនវគ្គជម្រុះតាមខេត្តត្រូវបានអូបន្លាយដែរត្បិតការប្រកួតជាច្រើនត្រូវបានលើកពេលជាបន្តបន្ទាប់ដែលប្រកួតខ្លះលើកពេលម្ដងខ្លះលើកពេលរហូតដល់3ដងឯណោះដើម្បីកាត់បន្ថយការរីករាលដាលនិងឆ្លងជំងឺ COVID-19 ទន្ទឹមជាមួយគ្នា CNCC ក៏បានអំពាវនាវឲ្យបណ្ដាក្លឹបទាំងអស់គោរពវិធានការផ្សេងផ្សេងរបស់ក្រសួងសុខាភិបាលដើម្បីចូលរួមប្រយុទ្ធប្រឆាំងជំងឺរាតត្បាតជាសកលនេះផងដែរ។